ព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2003នៅមន្ទីរប្រសិទ្ធិសម្តេចជាស៊ីមប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកកូស៊ីតឆាត់ផៃបុនភិរៈធិរីរាជាណាចក្រថៃប្រចាំកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារសម្តេចជាស៊ីមបានសម្ដែងនៅការវិនិច្ឆ័យខ្ពស់ចំពោះបេសកកម្មការទូតរបស់លោកកូស៊ីតឆាត់ផៃបុននៅព្រះរាជាណាចក្រកម្ពុជាគឺមានសារៈសំខាន់ណាស់ក្នុងការបន្តផ្សារភ្ជាប់ឡើងវិញនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងប្រជាជនប្រទេសទាំងពីរព្រោះថារាជាណាចក្រថៃនិងរាជាណាចក្រកម្ពុជាគឺជាប្រទេសជិតខាងភូមិផងរបងជាមួយគ្នាហើយជាពិសេសនោះគឺជាប្រទេសដែលជាសមាជិកអាស៊ានដូចគ្នាសម្តេចប្រធានប្រសិទ្ធិបានសម្ដែងនៅសេចក្តីសង្ឃឹមជឿជាក់ថាប្រទេសទាំងពីរនឹងមានទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អប្រសើរឡើងវិញសម្តេចក៏បានជូនពរឲ្យលោកកូស៊ីតឆាត់ប៉ៃបុនទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មជាភារៈភារីស្ថានទូតប្រចាំនៅព្រះរាជាណាចក្រកម្ពុជាជាកិច្ចឆ្លើយតបលោកកូស៊ីតឆាត់ប៉ៃបុនបានថ្លែងអំណរគុណចំពោះសម្ដេចជាស៊ីមដែលបានគ្រប់គ្រងចំពោះបេសកកម្មការទូតរបស់លោកនៅកម្ពុជាហើយលោកភារៈភារីបានសន្យានឹងធ្វើយ៉ាងណាឲ្យមានការទំនាក់ទំនងយ៉ាងល្អឡើងវិញរវាងប្រទេសទាំងពីរដើម្បីឲ្យប្រជាជនថៃនិងប្រជាជនកម្ពុជាមានការយោគយល់គ្នាជាមួយនឹងមនុស្សចេតនារវាងគ្នានឹងគ្នាលោកភារៈភារីបានអះអាងថាក្នុងរយៈពេលនៃបេសកកម្មរបស់រូបលោកនៅកម្ពុជានឹងខិតខំធ្វើកិច្ចសហប្រតិបត្តិការល្អដើម្បីពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរឡើងវិញ។